បាទនេះគឺធ្វើការបុកគ្រឿងបុកគ្រូអញ្ចឹងទៅអ្នកនរគ្នាមានគោចក្រៃមានដេញអញ្ចឹងទៅអ្នកនរគ្នាបាទដែលយើងចិត្តហើយយើងមកបុកអញ្ចឹងណាបាទហើយមុខមហូបមកមុខនេះគឺហត់ដល់គ្រឿងទេអ្នកនរគ្នាបាទបុកគ្រឿងទេបាទបុកចោះបុកឡើងរត់ទៅមាត់គ្រឿងអញ្ចឹងណាបាទអ្នកនរគ្នាការបញ្ចូលសំឡេងនេះគឺខ្យល់រវើយរវើយលហើយលហើយអ្នកនរគ្នាបាទគឺខែនេះជិតដល់ខែវស្សាទៅហើយអ្នកនរគ្នាបាទបាទ យូរទៅបុកគ្រឿងទីហើយនេះគឺជាខ្ទិះដូងរបស់យើងអ្នកនរគ្នាដែលដែលខ្ញុំយកមករំងាស់វាឲ្យចេញជាតិខ្ទិះឈ្ងុយអញ្ចឹងណាបាទគឺរំងាស់វាឲ្យឆ្អិនអញ្ចឹងណាអ្នកនរគ្នាហើយនេះគឺយកដាក់ខ្លាញ់ដាក់អីដាំឆ្នាំងអញ្ចឹងណាអ្នកនរគ្នាបាទហើយបែបបត់អ្នកនរគ្នាធ្វើខុសពីខ្ញុំយ៉ាងណាយ៉ាងណីនោះក៏សំខាន់ថៃអបិទអ្នកនរគ្នាផងដែរបាទបាទនេះគឺខ្ញុំធ្វើការឲ្យលីងគ្រឿងអញ្ចឹងអ្នកនរគ្នាដើម្បីឲ្យវាឈ្ងុយគ្រឿងអញ្ចឹងណាហើយអ្នកនរគ្នាធ្វើបែបបត់ខុសពីខ្ញុំ គឺមិនដឹងថាម៉េចដែរអ្នកនរគ្នាបាទក៏សូមខន្តីពីទោសផងដែរអ្នកនរគ្នាហើយនេះគឺខ្ញុំធ្វើដាក់ទឹកត្រីបន្តិចអីចឹងទៅអ្នកនរគ្នាដាក់ទឹកត្រីដាក់ឆ្ករដាក់ប៊ីចេងអីចឹងទៅអ្នកនរគ្នានិយាយរត់ទៅខអ្នកនរគ្នាអើយបាទគាត់អាចធ្វើម្ហូបមុខម្ហូបចឹងណាបាទហើយនេះគឺជាសាច់ចំមុះគោដែលយើងហាន់ហើយចឹងអ្នកនរគ្នាបាទមើលទៅដូចតិចដល់ហាន់ទៅច្រើនអ្នកនរគ្នាបាទគឺមួយឆ្នាំងដែរតើអ្នកនរគ្នាបាទ ហើយនេះខ្ញុំចាក់ទឹកខ្ទិះយើងចូលខ្ទិះដូងយើងចូលតែម្ដងបាទមួយចាក់ចូលយើងកូរឲ្យសព្វចឹងទៅអ្នកនរគ្នាបាទនេះគឺជាបន្លែត្រប់ហើយនេះគឺជាសាច់ដែលយើងហាន់ហើយត្រប់ធម្មជាតិរបស់យើងពិតៗអ្នកនរគ្នាបាទហើយនេះគឺជាទឹកអំពិលទុំអ្នកនរគ្នាតែយើងត្រាំទឹកត្រជាក់ក៏បានទឹកក្តៅក៏បានដែរអ្នកនរគ្នាហើយនេះគឺជាខ្ញុំបេះម្ទេសអញ្ចឹងណាម្ទេសដែលដាំខ្លួនឯងបាទនេះគឺ ដែលយើងបង់អីហើយបន្លែអីហើយហ្នឹងយើងកូរដាក់ភ្លើងមកសពមកសាច់ចឹងទៅអ្នកនរគ្នាបាទឲ្យឆ្អិនស្នំចឹងណាអ្នកនរគ្នាហើយនេះគឺខ្ញុំដាក់ត្រប់ដែលយើងហាន់ហើយអីហើយហ្នឹងដាក់ចាក់ចូលទៅបាទខ្ញុំដាក់ទៅមកអេមណាកូរចោះកូរឡើងទៅអ្នកនរគ្នាបាទកូរមកសន្ទុះឲ្យវាចូលសាច់គ្រឿងសាច់អីចឹងណាឲ្យវាមានជាតិមានឆ្ងាញ់ចឹងទៅអ្នកនរគ្នាបាទឲ្យរួចហើយក៏ខ្ញុំចាក់ទឹកចូលចឹងណា ដាក់ទឹកហ្នឹងគឺមកបោយការដែលយើងហូបទឹកហ្នឹងការតូចអ្នកនរគ្នាបាទដាក់មកបោយកន្លះអញ្ចឹងទៅទៅតាមមើលសម្លសាច់សម្លយើងច្រើនឬក៏តិចអញ្ចឹងណាអ្នកនរគ្នាបាទនេះគឺពុះគ្រុកក្រាក់មើលទៅគឺទំនងមែនតើអ្នកនរគ្នាបាទហើយនេះគឺជាទឹកអំពិលទុំបាទទឹកអំពិលទុំដែលខ្ញុំដាក់ក្នុងជូររបស់យើងហ្នឹងបើយើងយើងអំពិលខ្ចីដាក់អំពិលខ្ចីក៏ល្អដែរអ្នកនរគ្នាបាទតែសម្រាប់យើងអត់មានយើងដាក់អំពិលទុំទៅហើយគឺម្ទេសនេះខ្ញុំដាក់ម្ទេសមួយហោ2 3ដែរបាទដើម្បីយកពណ៌អីសម្លយើងអញ្ចឹងណាបាទនេះគឺឆ្អិនល្មមអ្នកនរគ្នាបាទគឺឆ្អិនល្មមតែម្ដងពុះគុក